ដើម្បីទប់ស្កាត់ការសាយភាយបាក់តេរីឬផ្សិតនិងកាត់បន្ថយការព្រួយបារម្ភអំពីអង្ករបរិស្ថានសរសៃច្រាសដុសធ្មេញដែលបង្កើនប្រសិទ្ធភាពប្រឆាំងបាក់តេរីដោយការបន្ថែមម្សៅមីសុត99%គឺជាសរសៃស្ដើងពិសេសដែលមានមុខងារល្អនិងត្រូវបានកែច្នៃចុងសរសៃច្រាសយ៉ាងស្ដើងរហូតដល់ទំហំ0.03មីលីម៉ែត្រឬតូចជាងនេះសរសៃច្រាសដ៏ស្ដើងដែលទន់និងធន់ល្អនេះមានមុខងារជួយកម្ចាត់កម្ទេចកាកសំណល់និងកំបោរនៅចន្លោះធ្មេញនិងអញ្ចាញធ្មេញបានយ៉ាងល្អនៅចន្លោះធ្មេញនិងអញ្ចាញគឺទាមទារថែរក្សាយ៉ាងប្រុងប្រយ័ត្នព្រោះកម្ទេចកាកសំណល់នៅតែមាននិងបណ្ដាលឲ្យរលាកទោះបីជាអ្នកដុសធ្មេញហើយក៏ដោយសរសៃច្រាសស្ដើងគឺមានគុណប្រយោជន៍ក្នុងការសម្អាតកម្ទេចកាកសំណល់ដែលនៅសេសសល់ក្នុងចន្លោះធ្មេញនិងអញ្ចាញដោយមិនធ្វើឲ្យរលាកអញ្ចាញធ្មេញនោះទេជាពិសេសសម្រាប់អ្នកដែលមានបញ្ហាអញ្ចាញធ្មេញមិនល្អឬស្រាវធ្មេញជាញឹកញាប់ការប្រើប្រាស់ច្រាសដែលមានសរសៃស្ដើងគឺជាសំខាន់ក្នុងការរក្សាសុខភាពមាត់ធ្មេញជារៀងរាល់ថ្ងៃច្រាសដុសធ្មេញអាតូមីចំនួន110,000ច្រាសគឺបានផលិតនៅទីនេះអ្វីដែលសំខាន់បំផុតក្នុងដំណើរការផលិតច្រាសដុសធ្មេញអាតូមីគឺប្រព័ន្ធត្រួតពិនិត្យអនាម័យយ៉ាងហ្មត់ចត់ប្រកបដោយគុណភាពប្រមូលផលិតផលពីផ្នែកផលិតតាមពេលវេលាជាក់លាក់ជារៀងរាល់ថ្ងៃដើម្បីពិនិត្យស្ថានភាពអនាម័យនិងគុណភាពលើសពីនេះបន្ទាប់ពីផ្នែកដាំសរសៃច្រាសបានដាំសរសៃច្រាសរួចយើងក៏មានការត្រួតពិនិត្យយ៉ាងហ្មត់ចត់ជាលើកទី1ពីស្ថានភាពអនាម័យនិងគុណភាពច្រាសដុសធ្មេញផងដែរច្រាសដុសធ្មេញដែលបានឆ្លងកាត់ការត្រួតពិនិត្យនៅក្នុងផ្នែក QC និងផ្នែកដាំសរសៃរួចត្រូវបានឆ្លងកាត់ការត្រួតពិនិត្យជាលើកចុងក្រោយមុននឹងបញ្ជូនទៅក្នុងផ្នែកវេចខ្ចប់យើងមានការប្រុងប្រយ័ត្នយ៉ាងម៉ត់ចត់ចំពោះអនាម័យព្រោះវាជាច្រាសដុសធ្មេញប្រើប្រាស់សម្រាប់សុខភាពមាត់ធ្មេញច្រាសដុសធ្មេញអាតូមីដែលផ្ដោតទៅលើគុណភាពល្អផ្ដាច់ត្រូវបានឆ្លងកាត់ការត្រួតពិនិត្យអនាម័យយ៉ាងម៉ត់ចត់ជាច្រើនដំណាក់កាលស្មើនឹងការត្រួតពិនិត្យអនាម័យចំណីអាហារមុននឹងអនុញ្ញាតឲ្យដឹកចេញពីរោងចក្រនៅទីកន្លែងនេះក៏កំពុងអនុវត្តការធ្វើតេស្តផ្សេងៗជាបន្តបន្ទាប់ដើម្បីបង្កើនគុណភាពច្រាសដុសធ្មេញអាតូមីផងដែរបង្កើតឧបករណ៍ធ្វើតេស្តច្រាសដុសធ្មេញដោយខ្លួនឯងដំបូងគេបង្អស់ក្នុងប្រទេសកូរ៉េហើយកំពុងអនុវត្តធ្វើតេស្តកម្លាំងតង់សេនដែលទប់ទល់នឹងកម្លាំងទាញការធ្វើតេស្តកម្លាំងបត់បែនដែលទប់ទល់នឹងកម្លាំងសង្កត់បញ្ជោព្រមទាំងបានធ្វើតេស្តពីផលប៉ះពាល់ដល់ដងច្រាសដោយវាស់កម្លាំងប៉ះទង្គិចម្ដងហើយម្ដងទៀតនៅលើក្បាលច្រាសដ៏ធ្មេញការធ្វើតេស្តធ្ងន់ធ្ងរដូចជាការធ្វើតេស្តចាំបាច់ដោយប្រើស្តង់ដារដែលបង្កើតដោយខ្លួនឯងត្រូវបានធ្វើឡើងជាមួយនឹងស្តង់ដារដ៏តឹងរឹងជាងស្តង់ដារ KS ក៏កំពុងត្រូវបានសាកល្បងផងដែរការមិនអនុញ្ញាតជាដាច់ខាតចំពោះការទម្លាក់គុណភាពផលិតផលដោយសារតម្លៃទាបវាគឺជាគុណតម្លៃរួមដែលក្រុមហ៊ុន Atomy និងក្រុមហ៊ុន Biotech កូរ៉េមានដូច្នេះហើយយើងកំពុងតែផលិតផលិតផលដែលមានទំនួលខុសត្រូវខ្ពស់នៅក្នុងការការពារសុខភាពមាត់ធ្មេញរបស់អតិថិជនយើងកំពុងបន្តការស្រាវជ្រាវបន្តបន្ទាប់ដើម្បីបន្ថែមគុណភាពផលិតផលនិងបង្កើនផលិតផលថ្មីជាពិសេសវិធីសាស្ត្រស្រាវជ្រាវនិងការអនុវត្តផលិតជាគំរូតាមម៉ាស៊ីនបោះពុម្ព 3D កម្រិតខ្ពស់គឺជាតួឯកធ្វើឲ្យផលិតផលកាន់តែប្រសើរឡើងប្រាក់លក់ប្រចាំឆ្នាំប្រហែល10%ត្រូវបានវិនិយោគទៅលើគ្រឹះបរិក្ខារនិង R&D យើងកំពុងតែប្រឹងប្រែងសម្រាប់ការបង្កើនគុណភាពច្រាសដុសធ្មេញនិងពង្រឹងផលិតផលមោទនភាពនៃការបង្កើនច្រាសដុសធ្មេញដ៏អស្ចារ្យនិងការប្រឹងប្រែងឥតឈប់ឈរដើម្បីកែលម្អបច្ចេកវិទ្យា